ជំរាបសួរបាទពុកម៉ែបងប្អូនបងប្អូនខ្ញុំបាទសមត្ថសហថ្ងៃនេះដែរខ្ញុំបានចូលដល់ជុំទី2ក្នុងកម្មវិធី Idol ពលករកម្ពុជាឆ្នាំ2018ហើយថ្ងៃនេះដែរសមត្ថនឹងលើកយកជំរាបមួយបទដើម្បីមកពុកវិច័យក្នុងកម្មវិធីដែលមានឈ្មោះជើងថាត្រឹមអ្នកកំ plaign ប្រសិនបើបងប្អូនចង់ឃើញខ្ញុំបាទឆ្លងទៅវគ្គបន្តទៀតក៏ click comment ពាក្យថា yes និង share ផងដែរអញ្ចឹងនិយាយស្ដាប់ទៅតទៅសម្រាប់មាសងួនក៏បងពេញចិត្តទូងមិនបានស្និទ្ធណេបនិតប្រលឹងមិនហ៊ាននិយាយពីស្នេហ៍ខ្លាចស្រីនាងខឹងសូមត្រឹមអូនដឹងប៉ុណ្ណឹងក៏ប្រការពិតបងស្នេហ៍មាសមេពេកក្រៃស្នេហ៍ហើយតែមានដីសាសីក្តីស្នេហ៍ខ្ញុំផងតែសូមកុំអោយនាងដឹងក្រែងវាខងឆ្កោព្រោះចិត្តស្រីពោមិនមែនខ្ញុំឡើយស្នេហ៍ស្នោមមេដងតូមនិញក្តីស្នេហ៍បែត្រូវចោចាញ់នាងខ្ញុំស្រឡាញ់ត្រូវគេណែបនិតមិនមែនចិត្តជាទេវតាកូននាងចំការពិតពិតចេះឈឺដួងចិត្តអូមិនដឹងទេបើសិនសាលបងសារភាពថាស្នេហ៍ខ្លាចនឹងខ្លាចតែស្រងកែវមីមីអូនមិនប្រនេះលែងឲ្យខ្ញុំជួបមុខនាងខ្ញុំនឹងសង្ស័យចិត្តសែនព្រួយភ័យស្ដីមិនរួចឡើយមេដងទូមនិញក្តីស្នេហ៍បែត្រូវចោចាញ់នាងខ្ញុំស្រឡាញ់ត្រូវគេណែបនិតមិនមែនចិត្តជាទេវតាកូននាងចំការពិតពិតចេះឈឺដួងចិត្តអូមិនដឹងទេបើសិនសាលបងសារភាពថាស្នេហ៍ខ្លាចនឹងខ្លាចតែស្រងកែវមាសមីអូនមិនប្រណីលែងឲ្យខ្ញុំជួបមុខនាងខ្ញុំនឹងសង្ស័យចិត្តសែនព្រួយភ័យស្ដីមិនរួចឡើយ